ចាសសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចាសខណៈនេះដែរនាងខ្ញុំសូមលើកយកអត្ថបទដែលតាក់ទងទៅនឹងសុគ្រីសប្រចាំសតវត្សទី 21យកមកជម្រាបជូនប្រិយមិត្តពុកម៉ែបងប្អូនចាសសម្រាប់ទាំងអស់គ្នាកម្រោះជួបប្រទេសដប់មួយខែក្រុងចាប្រទេសកម្ពុជានឹងមានសុគ្រីសឆ្លងកាត់ពេញ 100%ហើយស្រមោលរបស់ព្រះច័ន្ទជះមកកាន់តំបន់លើផែនដីនោះគេហៅថាសូគ្រីសវាជារឿងមួយដ៏កម្របំផុតនៅពេលសូគ្រីសឆ្លងកាត់ចំពីលើតំបន់នៃប្រទេសណាមួយសម្រាប់ប្រទេសកម្ពុជាភាគរយដែលបាតុភូតធម្មជាតិមួយនេះឆ្លងកាត់ចំពីលើផ្ទាល់តែម្ដងគឺមានតិចតួចបំផុត គូរំលឹកផងដែរថាការពីថ្ងៃអង្គារទី24ខែតុលាឆ្នាំ1994កើតសុប្រាំប្រទេសកម្ពុជាធ្លាប់បានជួបបាតុភូតដ៏កម្រពោលគឺមានសូគ្រីសឆ្លងកាត់ពេញលេញ 100%នឹងកើតឡើងនៅថ្ងៃសុក្រទី11ខែមេសាឆ្នាំ2070នៅពេលនោះមកដល់តំបន់ជាក់លាក់មួយចំនួនក្នុងខេត្តខ្លះៗនិងចាឡើងទទួលបានពន្លឺព្រះអាទិត្យរួមមានខេត្តបាត់ដំបងព្រះវិហារស្ទឹងត្រែងរតនគិរីមណ្ឌលគិរីសៀមរាបក្រចេះពោធិ៍សាត់កំពង់ឆ្នាំងកោះកុងនិងកំពង់ធំ ចាសសូគ្រីសដល់កម្រមួយនេះនឹងចាប់ផ្ដើមនៅម៉ោង7:08នាទីព្រឹកហើយព្រះច័ន្ទនឹងបាំងពន្លឺព្រះអាទិត្យជិតឆឹងនៅម៉ោង8:18នាទីព្រឹកវានឹងបញ្ចប់ទាំងស្រុងនៅម៉ោង9:28នាទីព្រឹកសូមបញ្ជាក់ផងដែរថាវាជាសូគ្រីសប្រចាំសតវត្សទី21របស់ប្រជារបស់ប្រទេសកម្ពុជាដែលមានភាគរយពេញលេញ100%អ្វីរត់តែអស់ ជាងនេះទៅទៀតចាគឺថាទាំងសូគ្រីសប្រចាំសតវត្សទី20និង21របស់ប្រទេសកម្ពុជាសុទ្ធតែឆ្លងកាត់តំបន់ប្រាសាទអង្គរវត្តចាទាក់ទងទៅនឹងព័ត៌មានសូគ្រីសដែលនាងខ្ញុំបានជម្រាបជូននៅពេលនេះគឺសូមបញ្ចប់តែត្រឹមនេះចាមុននឹងជម្រាបនេះសូមប្រិយមិត្ត សូមជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសូមគោរពលា